អ្នកគ្រប់គ្រងល្អឬក៏អ្នកដឹកនាំល្អឬក៏មេដឹកនាំដែលល្អត្រូវមានធាតុផ្សំ3យ៉ាងទី1សមត្ថភាពទី2បញ្ញាឆ្លៀសវៃទី3ចេះប្រើពេលវេលាដូចជាការជៀនត្រីចឹងមានន័យថាម៉េចទៅចឹងបងប្អូនកូនក្មួយយើងដឹងហើយថាស្អីទៅហៅថាសមត្ថភាពណាជួយសែមួយមួយផងបាទស្អីទៅហៅថាសមត្ថភាពកាលណាយើងចាប់ដើមនិយាយអំពីសមត្ថភាពសំដៅលើការសំនិធិ3ដែរចំណេះដឹងបទពិសោធន៍និងអត្តចរិតអញ្ចឹងកាលណាយើងនិយាយអំពីសមត្ថភាពត្រូវមានចំណេះដឹងបទពិសោធន៍និងអត្តចរិតហើយកាលណានិយាយពីចំណេះដឹងមាន3ទៀតហ៎រៀន3យ៉ាងរៀនដើម្បីរៀនការងារបង្រៀនហើយនឹងលួចរៀនណាចឹងយើងនឹងហើយថាធ្វើម៉េចដើម្បីឲ្យយើងមានសមត្ថភាពវិជ្ជាជីវៈខ្ញុំចំណាំនិយាយលេងដែរថាបើយើងចង់បើកហាងលក់ក្ដៅទៀវបើយើងអត់ចេះធ្វើទឹកស៊ុបទេកុំបើកអីមានន័យថាប្រកាសជាយើងបរាជ័យហើយចឹងជាវិងនៃការបរាជ័យនេះទាល់តែយើងធ្វើម៉េចត្រូវតែមានសមត្ថភាពគ្រប់គ្រាន់ក្នុងការធ្វើវាឲ្យបានជាលទ្ធផលចុះបញ្ញាឆ្លៀសវៃវិញមានន័យថាម៉េចបញ្ញាឆ្លៀសវៃសំដៅទៅលើប្រើបញ្ញាដឹកផ្នែកគំនិតរបស់យើងដែលរួមសំទៅនឹងគេហៅថា IQ EQ របស់យើងណាគេហៅថាបញ្ញាចិត្តនិងបញ្ញាគិតនេះបញ្ញាឆ្លៀសវៃត្រូវឆ្លងកាត់នៅបញ្ញា2យ៉ាងបញ្ញាចិត្តនិងបញ្ញាគិតបញ្ញាចិត្តកើតឡើងពីការវិនិច្ឆ័យចំណេះដឹងរបស់យើងដែលយើងបានឆ្លងកាត់បទពិសោធន៍ការងារអីកន្លងមកហ្នឹងយើងមានបញ្ញាមួយគេហៅថាបញ្ញាចិត្តបញ្ញាគិតគឺជាបញ្ញាមួយដែលកើតឡើងពីការកេរ្តិ៍ឌីពីការសិក្សាស្រាវជ្រាវស្វែងរកនៅរបបកំហើញដើម្បីធ្វើវាឲ្យជោគជ័យណាអានេះគេហៅថាបញ្ញាគិតនឹងទី3ចេះប្រើពេលវេលាដូចជាការជៀនត្រីយើងនឹងហៅថាចេះប្រើពេលវេលាដូចជាការជៀនត្រីគឺសំដៅទៅលើស្គាល់នៅកលតិស័កនិងឱកាសគម្រោងផែនការឲ្យត្រូវនឹងឱកាសនិងកលតិស័កនេះត្រូវតែចេះប្រើពេលវេលាមួយត្រូវសិក្សាអំពីគេហៅថាស្ថានភាពឲ្យច្បាស់ថាស្អីដែលជាការប្រែប្រួលស្អីដែលជាការល្អស្អីដែលជាការអាចយកចំណេញពីព្រឹត្តិការណ៍នីមួយៗនៅក្នុងសង្គមវាកើតឡើងនៅរឿងរ៉ាវពីរយ៉ាងរឿងរ៉ាវខ្លះវាកើតចេញជាដំណឹងរឿងរ៉ាវខ្លះវាកើតចេញជាព្រឹត្តិការណ៍មិញគេថាដើរអត់ស្រួលណាអញ្ចឹងកត្តាដែលសំខាន់បំផុតកូនកូនត្រូវគិតថាធ្វើម៉េចដើម្បីឲ្យខ្លួនមានអង្គ3ហ្នឹងទី1សមត្ថភាពទី2បញ្ញាឆ្លៀសវៃទី3គឺចេះប្រើពេលវេលាដូចជាការជៀនត្រីសមត្ថភាពគឺសំដៅទៅលើយើងរៀនយើងសិក្សាស្រាវជ្រាវរៀនសូត្រនៅរាល់របរកំហើញទាំងឡាយដែលយើងត្រូវតែរៀនវារៀនឲ្យមានចំណេះដឹងមុននឹងចង់ធ្វើអីមួយមុននឹងចាប់ផ្ដើមប្រកបវិជ្ជាជីវៈឬអាជីពណាមួយបងប្អូនកូនក្មួយទាំងអស់ត្រូវតែរៀនវាសិនឧទាហរណ៍ថាយើងចង់អស់ស៊ីលក់ដីត្រូវរៀនឲ្យមានចំណេះដឹងខាងដីនឹងវិធីសាស្ត្រលក់បងប្អូនចង់រៀនពីអាហារប៉ុនឥឡូវនេះថ្ងៃនេះខ្ញុំឯងក្រុមហ៊ុន Kesplore Coffee ថ្ងៃនេះបានកដោពីអគ្គនាយកគាត់ឲ្យមកខ្ចប់នេះ25ដុល្លារណាមាន25ដុល្លារមានប្រមាណខ្ចប់ឯនេះបាទមានតែ30ខ្ចប់ចឹងកាហ្វេនេះបើខ្ញុំចាប់ផ្ដើមចង់លក់កាហ្វេនេះកាហ្វេ Kesplore នេះទី1ខ្ញុំត្រូវរៀនអំពីធាតុផ្សំរបស់កាហ្វេហ្នឹងតើកាហ្វេហ្នឹងផ្សំពីស្អីខ្លះទៅ
นี่ยมีลิงชื่อมีอะไรต่างอ่ะนั่นมีรูปก็มีรูปลิงชื่อมีรูปไอ้ยินซินมีรูปไอ้ต่างอ่ะนั่นศึกษาปีเทียบสามหายบ้านยังศึกษาอันปีพอลประหยัดในกาเปอร์ไปอ่ะบุญยังย้ำกาแฟนั่งไงนอนมายังมีสกปรกไอ้เดี๋ยวหายทากาแฟสกปรกนั่งไงย้ำหายศึกษาที่ศึกษาอันปีพอลประหยัดบอกเลยบ้านซึ่งที่ยังโยวิ่งแต่ทุกอาชีพกรรมตายวิจุมนิ่งอัดตายวิบ้านไปยาวอีกอัดจังยังไตรเธอไอ้สำคัญบางพอดคือยังไตรเรียนยกจุมในดังภายในนั่งเป๊ะเลยยังมีลุยมีตุนในการทุกการเงี้ยยังจังบางอาชีพกรรมนำมวยอ่ะยังไตรฝึกหัดขลุ่นยังสักสามปีอาชีพกรรมตรงอัดบ้านบ้านมันจังเต้ยังหนึ่งน้อมขลุ่นยังตลอดกาวินนี้ขาดเพลียการศึกษาสายเชียวไอ้มิ้นจำแนกดังเปียปอนตันหนึ่งมุกระบอคือจิการสันซำเปลในพิบจุกใจระบอกล้วนนำไปช่วยครูนักบ้านตัวตัวบ้านตัวตัวพอไปเช่าจังหวัดนี้ได้ช้ำอะไรนี่ช้ำจังโยกเวนี่มาใจใจอ่ะมันยิ่งยิ่งจังจุกจุกกอดจุกกอดแต่กอดโยมเอาชมสะเนี่ยกอดเอาชมสะจังกาแฟนี้บ้านมือเต๋อคือบ้านช่วยสกปรกញ៉ាំទៅអាចជួយសុខភាពប៉ុន្តែមុននឹងជួយសុខភាពខ្ញុំត្រូវសិក្សាអំពីអីវាត្រូវស្វែងរកចំណេះដឹងដែលតាក់ទងទៅនឹងគ្រឿងផ្សំរបស់វារូបឃើញរូបមានរូបយិនសិនមានរូបអីលីងជឺមានរូបអីខលសិបគេហៅតកូវអីតកូវអីតកូវនេះនោះណាហើយលក់ក្នុងតម្លៃ25ដុល្លារណា25ដុល្លារប៉ុន្តែអ្វីដែល25ដុល្លារវាអត់ច្រើនទេហើយគូវាមិនថ្លៃដែរតែសម្រាប់អ្នកអត់វាថ្លៃណាស់វាថ្លៃណាស់អញ្ចឹងបើដើម្បីឲ្យដឹងថាតម្លៃរបស់វាអញ្ចឹងដឹងហើយតើពេលញ៉ាំទៅតើវាបានផលអីណាអញ្ចឹងការសិក្សាអំពីបញ្ហានៃផលិតផលហើយទី2យើងសិក្សាអំពីផលប្រយោជន៍នៃការទទួលទានវាទី3យើងសិក្សាអំពីវិធីសាស្ត្រនៃការប្រើវាបែកគេថាថ្ងៃប្រើបានតែមួយកញ្ចប់ឯងឬក៏ព្រឹកល្ងាចដូចថាកន្លះកញ្ចប់កន្លះកញ្ចប់ទៅណាពូវាបានទទួលផលសិក្សាអំពីផលប្រយោជន៍វាជុំបើខ្ញុំយកតែលក់នឹងបានលុយហ្មងសិក្សាមួយទៀតសិក្សាអំពីអតិថិជនទៀតអតិថិជនគោលដៅអានេះតម្លៃ25ដុល្លារអញ្ចឹងតើអតិថិជនដែលអាចទិញកាហ្វេនឹងបានណាអាយុពីប៉ុន្មានទៅហើយអ្នកមានកម្រិតជាភាពយ៉ាងម៉េចការសិក្សាពីកតាភូមិសាស្ត្រតាំងពីអីទាំងអស់ហ្នឹងយើងមានចំណេះដឹងហ្នឹងចាំយកផលិតផលហ្នឹងទៅលក់ដល់ពេលលក់គេសួរយើងទៅបានយើងឆ្លើយបានអញ្ចឹងកាលណាយើងចង់ធ្វើអាជីវកម្មផ្នែកណាមួយដែលជោគជ័យយើងត្រូវសិក្សាលើកតា5យ៉ាងទី1សិក្សាអំពីប្រវត្តិរបស់ក្រុមហ៊ុនទី2សិក្សាអំពីផលិតផលគុណភាពតម្លៃវិកចប់អស់ផលិតផលទី3ផលប្រយោជន៍នៃការលក់ដែលយើងបានពីកម្រៃជើងសារឬកម្រៃនៃការលក់ទី4គឺពេលវេលាដែលយើងធ្វើវាតើវាយើងយ៉ាងម៉េចទី5គឺរចនាសម្ព័ន្ធនឹងក្រុមការងារដែលបានណែនាំយើងទៅកាលណាយើងសិក្សាដល់កម្រិតទាំងអស់ហ្នឹងយើងមានសមត្ថភាពហ្នឹងបានយើងคลายទៅជាអ្នកលក់ដែលជោគជ័យអញ្ចឹងយើងសួរថាសមត្ថភាពគឺជាអីសមត្ថភាពគឺជាការសិក្សាស្រាវជ្រាវនៃចំណេះដឹងចំណេះដឹងកើតឡើងចេញពីការរៀននៅសាលារៀនរៀននៅសាលារៀនរៀនពីបឋមទៅមធ្យមមធ្យមទៅឧត្តមសិក្សាយកសញ្ញាបត្រមកធ្វើការអានឹងយើងហៅថាបាទជំនាញសួរទាំងបាទអញ្ចឹងកត្តាដែលសំខាន់បំផុតយើងសិក្សាបានចំណេះដឹងពីសាលារៀនអ្នកណាក៏មានចំណេះដឹងនឹងដែរប៉ុន្តែសំខាន់បំផុតចំណេះដឹងមួយទៀតខាត់ចេញពីការងារតើតែយើងដាក់កាយដាក់ចិត្តដាក់ខ្លួនធ្វើជាសិស្សល្អនៅក្រុមហ៊ុនទើបវាបានចំណេះដឹងពីការងារការងារជាអ្នកបង្រៀនមនុស្សមិនមែនមនុស្សជាអ្នកបង្រៀនការងារទេទី3ចំណេះដឹងមួយទៀតកើតឡើងពីការលួចរៀនរៀននៅគតិបណ្ឌិតរៀននៅភាពជោគជ័យបរាជ័យអ្នកដទៃឧទាហរណ៍កូនកំពុងតែស្ដាប់ខ្ញុំការនិយាយនេះ
អ្នកកូនសិស្សទាំងអស់ដែលកំពុងស្ដាប់នេះកូនកូនទាំងអស់កំពុងតែសិក្សាស្វែងយល់ពីគំនិតដែលលោកជាចម្រើនគ្រូចម្រើនគាត់និយាយហ្នឹងតែមានផលប្រយោជន៍អត់មានចំណុចឧទាហរណ៍ណាមួយល្អគួរឲ្យអញនេះក្រេបជក់អត់អញ្ចឹងបាននេះថាចំណេះដឹងហ្នឹងគេហៅថាលួចរៀនអញ្ចឹងបាននេះថាចំណេះដឹងកើតពីរៀន3យ៉ាងមិញហ្នឹងរៀននៅសាលារៀនពីការងាររៀនពីសង្គមឃើញទេរៀន3មិញហ្នឹងទើបមានចំណេះដឹងក្នុងសមត្ថភាពដដែលគឺមានបទពិសោធន៍បទពិសោធន៍គឺកើតឡើងពី2យ៉ាងទី1គឺដោយសារការធ្វើខ្លួនយើងធ្វើទៅយើងនឹងមានបទពិសោធន៍ទី2បទពិសោធន៍ខ្លះយើងរៀនពីមនុស្សដែលមានបទពិសោធន៍ដើម្បីយើងយកទៅធ្វើវាដើម្បីគេហៅថាទិញពេលវេលាទិញភាពជោគជ័យពីអ្នកដទៃហើយចាប់ផ្ដើមធ្វើអាជីវកម្មនឹងប្រកបដោយភាពជោគជ័យនៅក្នុងសមត្ថភាពដែរគឺពាក្យមួយទៀតតាក់ទងទៅនឹងអរិយប័ត្រអរិយប័ត្រគឺជាដំណើរណាត្រជាក់ក្តៅពិបាកស្រួលនៅក្នុងអង្គភាពឬនៅក្នុងស្ថាប័នដែលយើងធ្វើការងារអញ្ចឹងតើចរិតរបស់យើងនឹងធ្វើបានអត់ធ្វើការងារនឹងបានអត់សាកល្បងមួយខែពីរខែ13ខែនឹងទៅរួចអត់ចង់បានលុយពីគេទាល់តែយើងមានការលះបង់ហ៊ានឆ្លងកាត់នឹងការលំបាកពីការងារអញ្ចឹងចរិតរបស់យើងអាចទទួលបានចរិតគឺជាធម្មជាតិដើមរបស់យើងដែលកើតចេញពីហ្សែនគ្រួសារឬបងប្អូនឬក៏សង្គមដែលយើងរស់នៅកន្លងមកហ្នឹងវាធ្វើឲ្យយើងហ្នឹងមានចរិតយ៉ាងម៉េចចរិតរបស់មនុស្សពិបាកកែប៉ុន្តែចូលទៅក្នុងមជ្ឈដ្ឋានការងារយើងអាចសម្របខ្លួនយើងឲ្យចូលទៅក្នុងដំណើរនៃការងារនោះបានអញ្ចឹងធ្វើឲ្យខ្លួនមានសមត្ថភាពមិនមែនជារឿងមួយស្រួលហើយក៏មិនមែនជារឿងលំបាកដែរបើយើងជួយពីរបៀបធ្វើយើងត្រូវដឹងតើទៅធ្វើម៉េចដើម្បីឲ្យយើងបានចំណេះដឹងនិងបទពិសោធន៍ពាក់ព័ន្ធនឹងការផ្លាស់ប្ដូរជីវិតរបស់យើងអញ្ចឹងអាភាពជោគជ័យអាភាពអស្ចារ្យអាភាពល្អរបស់យើងហ្នឹងជំរុញឲ្យយើងទទួលលទ្ធផលបានល្អណាអញ្ចឹងបាននេះថាកត្តាដែលសំខាន់បំផុតយើងត្រូវគិតខ្លួនយើងថាសមត្ថភាពរបស់យើងធ្វើម៉េចអញ្ចឹងបើយើងមានសមត្ថភាពហើយយើងមិនទាន់ជោគជ័យទេតើតែយើងមានបញ្ញាឆ្លៀសវៃបញ្ញាមានន័យថាគឺជាផ្នែកគំនិត intelligence ដែលជាគំនិតដែលលឿនលបឿនលឿនគេឆ្លៀសវៃគឺជា smart អញ្ចឹងយើងថា smart intelligence គេហៅថាតើតែយើងមានគំនិត2យ៉ាងទី1បញ្ញាគិតទី2បញ្ញាចិត្តបញ្ញាគិតគឺជាបញ្ញាមួយដែលសិក្សាស្រាវជ្រាវស្វែងយល់គណនាដែលមានហេតុផលមានទិន្នន័យណាមានភស្តុតាងមានសាក្សីចេញពីអ្វីដែលយើងស្រាវជ្រាវហ្នឹងគំនិតហ្នឹងវានឹងចេញលទ្ធផលមួយធ្វើឲ្យយើងការសន្និដ្ឋានបានគេឲ្យឈ្មោះថាបញ្ញាគិតអញ្ចឹងបញ្ញាគិតគឺជាបញ្ញាមួយដែលយើងយកមកគិតមកធ្វើការដោះស្រាយបញ្ហាញ៉ាំផលិតផលនេះទៅតើវាជួយសុខភាពអីខ្លះតលតែសំខាន់បត់តលតែខ្ញុំនឹងហេតលតែខ្ញុំនឹងធ្វើការហែកយកមកញ៉ាំនេះគេហៅថាកាហ្វេសុខភាពកាហ្វេសុខភាពនេះ explore សុខភាពអញ្ចឹងដើម្បីឲ្យយើងដឹងថាតើកាហ្វេនឹងមែនឬមិនមែនខ្ញុំកំពុងមានជំងឺអញ្ចឹងសុខភាពមិនល្អរិះសាចាស់របៀបចាស់របស់ខ្ញុំអញ្ចឹងតើកាហ្វេនេះយើងញ៉ាំទៅផ្ដល់តម្លៃឲ្យយើងផលប្រយោជន៍កម្រិតណាប៉ិនខ្ញុំបានញ៉ាំហើយផលិតផលនេះល្អជួយសុខភាពខ្ញុំបានណាជួយសុខភាពខ្ញុំបានច្រើនការជួយឆ្អឹងជួយឆ្អែងឬអាស៊ីតអីហ្នឹងគឺជួយខ្ញុំបានច្រើនអញ្ចឹងតោះតែយើងបញ្ញានឹងគ្រាន់តែខ្ញុំឃើញថាគ្រាន់តែឃើញលើកាហ្វេនឹងភ្លាមខ្ញុំអាចឆ្លើយបានថាកាហ្វេនឹងគឺជាកាហ្វេសុខភាពកាហ្វេនឹងមានប្រយោជន៍អានឹងគេឲ្យឈ្មោះថាការដែលយើងបានអំពីដំណើរនៃការយើងធ្វើសិក្សាស្រាវជ្រាវរបស់កុំួយនឹងយើងឲ្យឈ្មោះថាជាបញ្ញាគិតនេះបញ្ញាគិតនឹងគេឲ្យឈ្មោះថា
intelligent quotient quotient បាននេះថា IQ របស់យើងបញ្ញាចិត្តគឺជា IQ របស់យើងណាវិភាគក្នុងការទាយកដំណើររឿងនៃការវិភាគទាំងអង្គហេតុទាំងបើថានៅក្នុងច្បាប់វិញទាំងអង្គហេតុទាំងអង្គច្បាប់ទាំងផ្ោះតាំងនិងសាក់សីចូលគ្នាបានធ្វើការសន្និមត់នៃបទល្មើសមួយបានអានឹងគេឲ្យឈ្មោះថាបញ្ញាបញ្ញាគិតដោយសារវាមានអង្គជាគិតជាច្រើនអង្គតាសិទ្ធិសន្និមត់ផងអត្តនោម័តផងកតវិជាផងអញ្ចឹងបាននេះថាយើងធ្វើការសន្និដ្ឋានមួយថាអ្វីអ្វីនឹងល្អញ៉ែជួយសាមួយមួយផងកូនកូនចុះបញ្ញាគិតវិញហើយចុះបញ្ញាចិត្តវិញបញ្ញាគិតមានន័យថា emotion quotient quotient បាននេះថា EQ ណា EQ បាននេះណាគឺជាបញ្ញាមួយដែលកើតឡើងតាមការវិនិច្ឆ័យដែលយើងមានបទពិសោធន៍កន្លងមកហើយយើងឆាប់គិតឃើញឧទាហរណ៍ជាពិសេសមនុស្សដែលមានបទពិសោធន៍មនុស្សដែលចាស់ចាស់មនុស្សដែលឆ្លងកាត់នៅមេរៀននៅរឿងរ៉ាវដែលយើងត្រូវធ្វើឆ្លងកាត់ទាំងអស់ហ្នឹងបានមានបញ្ញាមួយគេឲ្យឈ្មោះថាបញ្ញាចិត្តគេហៅថាអារម្មណ៍ដែលមើលឃើញហើយធ្វើការសន្និដ្ឋានបានថាស្អីដែលវានឹងកើតឡើងនឹងវិនិច្ឆ័យភ្លាមភ្លាមហ្មងគូក្បាលយើងវិនិច្ឆ័យភ្លាមភ្លាមហ្មងឧទាហរណ៍ថាកន្លងមកគេថាសម្ដេចសង្ឃជួនណាតលោកចេះភាសាសត្វតាមពិតព្រះអង្គអត់ចេះភាសាសត្វទេមានសាលាណាដែលបង្រៀនភាសាសត្វប៉ុន្តែយើងអាចមើលកាយវិការសកម្មភាពសត្វបានមែនទេបើលោកអ្នកបងប្អូននឹងអស់ចិញ្ចឹមសត្វឆ្កែចិញ្ចឹមសត្វឆ្មាអាចដឹងសកម្មភាពវាក្លៀនបាយដឹងសកម្មភាពវាស្រឡាញ់សកម្មភាពវាខឹងមែនអត់ដូចស្អីប៉ុន្តែសត្វមានប្រាប់យើងណាដោយសារសកម្មភាពវាអញ្ចឹងពេលនោះលោកនិមន្តបិណ្ឌបាតព្រះអង្គនិមន្តបិណ្ឌបាតជាមួយកូនសិស្សឃើញសត្វពីរយំជេចាចាចានៅចិត្តច្បងផងពេលនោះព្រះអង្គប្រាប់ថាឲ្យឡើងចូលទៅឲ្យឡើងទៅទៅលើដើមស្វាយទៅនៅក្នុងច្បងក្រងហ្នឹងមានស្វាយទុំឲ្យបើកមើលហ្នឹងក្នុងច្បងក្រងមានស្វាយទុំកូនសិស្សឡើងទៅបើកទៅឃើញស្វាយទុំមួយនៅក្នុងហ្នឹងមែននៅក្នុងច្បងក្រងអញ្ចឹងអ្នកណាគាត់ថាព្រះអង្គចេះភាសាសត្វតាមពិតអត់ទេដោយសារសកម្មភាពចាប់យំជេចាចួចចាចហ្នឹងឯងដែលធ្វើឲ្យយើងធ្វើការសន្និដ្ឋានបានដោយសារព្រះអង្គធ្លាប់ឆ្លងកាត់ដឹងថាសត្វកាលណាវាចង់ស៊ីចំណីចង់ស៊ីអីចឹងទៅវាតែងតែណាវាតែងតែយំជេចាចួចចាចអញ្ចឹងអាបញ្ញាហ្នឹងគេឲ្យឈ្មោះជាបញ្ញាបញ្ញាចិត្តបញ្ញាចិត្តនេះកើតមាននៅចំពោះមនុស្សដែលមានវ័យខ្ពស់មនុស្សដែលមានបទពិសោធន៍ច្រើនឬចាស់ចាស់ណានេះការគិតអាការគិតហ្នឹងគឺលឿនហ្មងអារម្មណ៍របស់យើងទៅចិត្តទៅធ្វើ decision making ធ្វើការសម្រេចចិត្តបានហ្មងថាអាហ្នឹងគឺជាស្អីប៉ុន្តែមិនមែនសិតតែ 100% ស្រត្រូវទេវាពីការសន្តានខ្លះចឹងកត្តាដែលជាហេតុផលដែលធ្វើឲ្យយើងមានបញ្ញាឆ្លៀសវ័យនេះតើតែយើងធ្វើការសិក្សាស្រាវជ្រាវរៀនសូត្រតើតែយើងធ្វើកិច្ចការងារដែលឆ្លងកាត់នៃបទពិសោធន៍ណាបានយើងមានរបបកំហើញចិត្តរបស់យើងហើយយើងអាចសិក្សាសន្និដ្ឋានវាថាវាស្អីវាជាហេតុផលអីជាហេតុផលអីចឹងទៅអញ្ចឹងបាននេះថាបញ្ញាឆ្លៀសវ័យនេះគឺជាបុគ្គលដែលជោគជ័យគឺជាបុគ្គលដែលឆ្លងកាត់ទាំងការសិក្សាស្រាវជ្រាវរៀនសូត្រវិភាគនឹងស្ដាប់អានមើលច្រើនណាស់បានធ្វើឲ្យខ្លួនមានបញ្ញាដូចកូនកូនខ្លះអាសាស្ដាប់ខ្ញុំនិយាយទៅខ្ញុំនិយាយពីនេះនិយាយពីនោះចឹងទៅពេលខ្លះមានបញ្ញានឹងដែរមានបញ្ញានឹងចាប់ដើមគិតឃើញណាលោកគ្រូចំរើនលោកគាត់ធ្លាប់និយាយចេះលោកគ្រូចំរើននិយាយចេះហ៎ឬមិនចេះតារឿងល្អអ្នកឯងនិយាយនេះខុសតាមពិតតាមអញ្ញុលមិនមែនចឹងទេតាមអញស្ដាប់ហើយលោកឯងគ្រូចំរើនគាត់និយាយចេះចឹងអារបស់ក៏មើលតែយើងកើតចេញពីចិត្តចឹងគេឲ្យឈ្មោះគឺជាបញ្ញាខ្មែរយើងចឹងនិយាយថាអ្នកចេះ10មិនស្មើនឹងអ្នកប្រសពមួយអ្នកចេះ10មានតែចំណេះដឹងទេមានតែសញ្ញាបត្រទេណាមានតែ degree ទេតែអ្នកប្រសពមានបទពិសោធន៍មានបញ្ញាឆ្លៀសវៃធ្វើអាចសន្និដ្ឋានបាននៅរឿងរ៉ាវដែលខ្លួនអាចសន្និដ្ឋានបានចឹងបងគិតថាអ្នកចេះ10អត់ស្មើនឹងអ្នកប្រសពមួយទេណាអត់ស្មើនឹងអ្នកប្រសពមួយទេចឹងយេស៊ូវថាធ្វើម៉េចដើម្បីឲ្យយើងមានតម្លៃនៃភាពជោគជ័យក្នុងជីវិត
นี่ยไอ้มีนสัญญาบัตรทมปัญญาก็ได้บ้านเนี่ยไอ้ควาในปัญญาแต่อาจุกใจขนมชีวิตปัญญาคือจิต soft skill เกี่ยวกับถ้าปัญญาคือจิตจุ่มนิ่งตุนจุ่มนิ่งตุนคือมีในทางจิตเพียบระเวียระเวอาจบัดบานคลุนติดตามกาลติสักหนึ่งสถานการณ์หัวใจบุคคลได้ปักไก่บุคคลได้อจ้าบุคคลได้จุกจีเจรู้ได้ฉลองกัดในสถานการณ์ยุทธาสถานการณ์นั้นวิธีอย่างไรไอ้ตุ้ดีไอ้ทุกการชี้ก่อบ้านท่าเอาไว้ได้ไอ้หนึ่งทุกการพลับดูบ้านวิ่งหนึ่งทุกการพลับดูเปลี่ยนจังเลยขึ้นลมหนึ่งในดำเนินในชีวิตเราพอยืงยืนได้กึศท่าแต่เธอไม่ได้ยืนจุกจีเรื่องไรกันล่ะในเรื่องไรกันล่ะสถานการณ์กันล่ะมีทั่วยังอายุพอลไปยาวบ้านเชิญเนี่ยโดยตำแหน่งการในสมัยโควิดเนี่ยโรคซีคางลุ่ะบ้านเชิญจีบิเซนเนี่ยโรคซีคางการดักจูนหมอกบ่าจุ่มเรียบซัวบ่าจีบิเซนเนี่ยโรคซีคางดักจูนหมอกก็ทั่วการตั้งบ้านไปยาวเชิญไปใส่อภิมินนะเช่นดาวบ้านตระการลุ่ะให้มินสักเช่นเนี่ยเป๊ะคลาดมอนกับหอมก็เช่นบ้านเตี้ยเนี่ยเนี่ยทางชิปพิงนึงเนี่ยการดักจูดจะกัดเจรอพอลไปยาวปีสถานกาหรือบีบจังจังตายยืนถึงไม่ตั้งใบยืนบานจมหนังพอลไปยาวเชิงปีนั่งนั่นก้นก้นขึ้นเหมือนกันจังมันนึกมันเนี่ยมันเนี่ยเตรียมสมัติเพียบเนี่ยไอ้ขลังปัญหาก็ได้บ้าปัญญาเราบอลเนี่ยไอ้มันล้อมันชีวิตตีเนี่ยมันอาจุกจีแล้วในขนมเรื่องตอนนึงจีอาชีพไอ้ดอกสไลป์ปัญหากรุบแบบยังในเป้ได้ประชมหนึ่งตุ๊จูมวยหนึ่งมีนุ่มมีเนียงมีนุ่มมีเนียงบ่บัวอาชีพตึงหุ่นตักหาพนอลมาอาชีพจูมวยตักเงือบเจงมีตักจูมวยบานปองมวยจังมีนุ่มมีเนียงโยปองเละตุ๊ในขนมตักโอ้ยเจงมักตักตับตักตับบานปองมวยนุ่มเนียงเละตักตับตักตับปองมวยปองปีปองไปปองบุญบาชีวิ่งมีนปองนะชีวิตตึกปั๊บเช้งมาวิ่งปั๊บอะกี้ไอ้เออจังคิดสุดานับปองอาชีนับปองอาชีถ้าอันชมูลมีนปองนะอันชมูลปุ่นยังไงมีนปองได้ซาตานจริงไหมอาชียกเมมอนตะชุนหนึ่งนะอาชียกโกนมอนตะชุนหนึ่งเมมอนอาชียกโกนกับใบตะชุนจมูกหนึ่งเมกับใบปนแต่สู้เล็กขันอันนั้นให้คือชีพปัญญาคือจิการบอสไรปัญญาคือจิการพลับโรในสถานการณ์อย่างอ๋อได้ยื่นเตรียมทุกการบอสไรจังดำไม่มีปัญญาแต่ที่ไม่ตัวแต่ก้นก้นต่างอ๋ออ่านเสพอิจฉาสับไอบานฉันเรียนวิพีเฮดพอดเรียนสไวน์โรคเนี่ยลุ่มนึงระเกี่ยหาบ่มนั้นในชีวิตระบายยื่นไงได้จุกใจบ้านวิอาศัยจะเลิกตายยื่นอาชีมุนหนึ่งสลับเตี้ยอาชีจะไม่ปราบปัญญาเตี้ยปังเรียนสลายเตี้ยพระองค์มุนนิกสับพระองค์มุนหนึ่งไต่เชลเตี้ยสีตรีพรุ่งก็มาเจ้าสกัดสลอมจูตรีพระก็มาเจ้าสกัยสลอมมาจูก็บาตรีก็มาเจ้ามาจูสุดเนี่ยนักน้อมปฏิเตรแต่เมียนกูคาบยางนะสังคมเศรษฐกิจนโยบายจังทุนนิจใจแบบท่านไตรพรุ่งสกาไตรพรุ่งดำนางไอเรียแต่มูลไตรเชกรุบกรองเรียทุ่มไม่ไอเรียบานละอ้อไอเรียมีสุขแบบกุลไอเรียมีสิกริศเนี่ยสิไตรพรุ่งก็มาเจ้าสกาสลัมจูไตรปราก็มาเจ้าสกัยยังนั่งเศรษฐกิจไตรกันนะกับบาทเนี่ยสกัยเวียนเนี่ยจีเนียจมห้อยตักใจม้าบานวิตบะบานคือซีได้สาสกัยนั่งไอกะเลี้ยเจ้ากะเลี้ยไหลเนี่ยสลอมมาจูกับบาตรัยกับมาเจ้ามาจูสันดานนโยบายนโยบายวิมิตจูวิมิตไพรวิมิตในถึงออกกรุงแบบนี้จึงเอาไว้ในบางเรียนยังศึกษาในขนมเรียนวิธีอุปกรณ์ในกุมนันมวยอาชั่วอายุยืนในระเบียบมวยได้ยังแต่ทึ่งไม่ได้จุกจีปราปัญญาอย่างไม่ได้จุกจีปัญญาตรัยแต่ชีวิตปัญญาตรัยแต่ชีวิตช่วยแซมมวยพังบ้าไตรแต่เมียนปัญญาชลิวิชลิวิบานในทาเนี่ยเจดับเหมือนสมานหนึ่งเนี่ยประสับมวย
กมធ្វើអ្នកចេះអីអ្នកដែលជោគជ័យគឺជាអ្នកប្រសពមិនមែនជាអ្នកចេះទេអ្នកចេះមានតែសញ្ញាបត្រមានតែចំណេះដឹងតែខ្វះការធ្វើណាតែកាតែខ្វះការធ្វើចឹងដើម្បីធ្វើមិនឲ្យជោគជ័យក្នុងដំណើរជីវិតទាល់តែយើងត្រូវតែមានបញ្ញានេះចំណុចសំខាន់ការសិក្សាទៅលើបញ្ហាទាំងអស់ថាធ្វើមិនដើម្បីរកឲ្យឃើញហេតុនិងផលដើម្បីវិភាគឲ្យធ្វើការសន្និដ្ឋានមួយដែលល្អចុះចេះប្រើពេលវេលាដូចជាការជិនត្រីមានន័យមិនគឺជាការស្គាល់នៅកលតិសៈស្គាល់នៅឱកាសបាននេះកាលណាយើងយល់ដឹងពីឱកាសយើងនឹងជោគជ័យឱកាសមាន5យ៉ាងរងចាំឱកាសរងចាំឱកាសឆក់ឱកាសឆ្លៀតឱកាសបង្កើតឱកាសនឹងបំផ្លាញឱកាសអញ្ចឹងកាលណាយើងចេះប្រើពេលវេលាពេលវេលាហ្នឹងឯងជាអ្នកបង្ហាញនៅចំណុចនៃឱកាសរងចាំឱកាសមានន័យថាម៉េចពេលខ្លះយើងរងចាំនៅឱកាសប៉ុន្តែឱកាសហ្នឹងវាអត់មកដូចអ្នករងចាំសម័យកូវីដអញ្ចឹងយល់ថាកូវីដមកតែរយៈពេល2-3ខែចប់ឥឡូវមាន2-3ខែណា2-3ឆ្នាំអញ្ចឹងធ្វើឲ្យខ្លួនបាត់បង់នៅឱកាសអញ្ចឹងបើសិនជារងចាំឱកាសអត់ឃើញអញ្ចឹងត្រូវធ្វើម៉េចឆ្លៀតឱកាសឆ្លៀតឱកាសបាននៃធ្វើអ្វីអ្វីមិនមែនជាវិជ្ជាជីវៈរបស់យើងតែវាអាចជួយយើងឲ្យរស់បានជួយយើងឲ្យមានលំហូរសាច់ប្រាក់បានធ្វើឲ្យយើងមានចំណូលបានយើងត្រូវតែធ្វើវាយើងត្រូវតែឆ្លៀតប្រើប្រាស់ពេលវេលារបស់យើងកុំឲ្យនៅចាំទៀតនៅក្នុងស្រីតោប្រទេសស្ដាច់សិហាមិនហាមាត់ចាំរឹករត់ចូលជាលៀបជាចំណៃវាអត់មកទេចឹងយើងត្រូវធ្វើអីយើងត្រូវឆក់យកឱកាសហើយយើងត្រូវឆ្លៀតឱកាសនឹងធ្វើហើយឆ្លៀតហើយយើងធ្វើទៀតពេលខ្លះទៀតការរងចាំមានពេលវេលាខ្លះវាហុចឲ្យឆក់យកឱកាសហ្នឹងហ្មងធ្វើទៅតែខ្លួនមិនទាន់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការធ្វើក៏ដោយប៉ុន្តែយើងត្រូវចាំចេះឱកាសនោះបញ្ហារបស់គេគឺជាឱកាសរបស់យើងជាងពេលខ្លះយើងណាឆក់យកឱកាសហើយចាប់ផ្ដើមធ្វើវាទៅវានឹងអាចនាំឲ្យយើងបានជោគជ័យដែរប៉ុន្តែពេលខ្លះទៀតរងចាំឱកាសក៏គ្មានឆ្លៀតឱកាសក៏គ្មានឆក់ឱកាសក៏គ្មានណាឆ្លៀតឱកាសក៏គ្មានមានតែមួយយ៉ាងគឺបង្កើតឱកាសការបង្កើតឱកាសគឺជាការបង្កើតមុខរបរអាជីវកម្មថ្មីមួយដែលយើងអាចធ្វើទៅបានពីតូចតាចមួយទៅសម័យឥឡូវគេរកលុយលើអនឡាញសម័យឥឡូវចេះតិចតួចក៏ធ្វើអីបានមិនមែនដោយសម័យពីដើមទេណាចង់ធ្វើជាគ្រូពេទ្យតរៀន7ឆ្នាំចង់ធ្វើតែគ្រូពេទ្យថ្មីត្រូវរៀន7ឆ្នាំចង់ធ្វើលោកដុកទ័រមើលជំងឺតរៀន7 8ឆ្នាំចុងក្រោយជួបនឹងការលំបាកដូចគ្នាឥឡូវមិនអាចទេរៀនតែមួយថ្ងៃពីរថ្ងៃឬរៀនតែមួយពេលពីរបីពេលឬរៀនតិចចឹងយើងត្រូវចេះបង្កើតឱកាសឥឡូវទីហោថាខ្ញុំអ្នកណាមកចោះឈ្មោះលក់កាហ្វេនេះក៏បានលុយដែរណាចោះឈ្មោះមកបាញ់តាញៀនបានខ្ញុំមកខ្ញុំទៅចោះឈ្មោះឲ្យហើយសាក់កាហ្វេនឹងក៏បានយកទៅលក់ក៏បានណាទីហោចឹងចឹងយើងបង្កើតឱកាសរបស់យើងតែធ្វើទៅតែយើងទៅធ្វើមិនឲ្យបានលុយកូនកូនទាំងអស់កុំរងចាំលុយឪពុកម្ដាយឲ្យយើងចាយត្រូវតែអីត្រូវតែរៀនបង្កើតឱកាសបង្កើតការលក់ឲ្យបានធ្វើម៉េចដើម្បីលក់ឲ្យដាច់នៅផលិតផលមួយធ្វើជាភ្នាក់ងារលក់យើងត្រូវបង្កើតឱកាសយើងមានលុយបង្កើតមុខរបរណាដែលសម្រាប់អ្នកហូបចុកបានយើងជោគជ័យយើងឡាយរងចាំចាំអត់មានទេត្រូវបង្កើតវាឡើងឱកាសមានន័យថាការជាបង្កើតមុខរបរឬអាជីវកម្មឬក៏មុខងារឬក៏មុខការឬក៏ការងារថ្មីដែលយើងចាប់ផ្ដើមធ្វើវាដើម្បីឲ្យយើងរស់នៅក្នុងសមរភូមិជីវិតរបស់យើងជាងបាននេះថាកាលណាយើងបង្កើតឱកាសបានយើងនឹងជោគជ័យយើងនឹងក្លាយទៅជាមនុស្សឈានមុខគេ
ក្នុងការធ្វើឲ្យជីវភាពរបស់យើងគាត់ស្ថិតអញ្ចឹងកាលណាយើងជោគជ័យចឹងបានតើរឿងអីទៀតយើងត្រូវចាំណាកាលណាយើងមិនបង្កើតឱកាសយើងនឹងធ្វើឲ្យខ្លួនយើងធ្លាក់ទៅក្នុងបំណុលជីវិតគេហៅថាសមីការបំណុលកាលណាខ្លួនយើងធ្លាក់ទៅក្នុងសមីការបំណុលយើងអត់មានជោគជ័យទេរួមទាំងមិត្តភ័ក្តិបងប្អូនក៏មិនអាចចូលរួមនៅជាមួយយើងដែរគេនឹងដើរចេញពីយើងម្ដងមួយម្ដងមួយម្ដងទៅអញ្ចឹងធ្វើម៉េចការបង្កើតឱកាសមានន័យបង្កើតខ្លួនយើងជាសមីការបានន័យថាវាមានអាញាត់ច្រើន X Y Z អីចឹងទៅច្រើនធ្វើមុខនេះថងធ្វើមុខនោះផងធ្វើឲ្យបានច្រើនតែធ្វើនៅក្នុងលក្ខខណ្ឌដែលខ្លួនមានសមត្ថភាពខ្លួនមានទុនខ្លួនមានពេលវេលាមិនមែនចាប់ផ្ដើមធ្វើអត់ខ្លួនអត់មានអីទាំងអស់ទេណាប្រើបាទសុំទោសដោយសារអ៊ីនធឺណិតឡាក់អួលអ៊ីនធឺណិតឡាក់អួលបាទសុំបាទអញ្ចឹងកត្តាសំខាន់បំផុតយើងត្រូវចេះបង្កើតឱកាសបង្កើតមុខរបរបង្កើតអាជីវកម្មបង្កើតការងារដើម្បីឲ្យយើងជោគជ័យបើមិនអញ្ចឹងទេយើងអត់ជោគជ័យបានទេអញ្ចឹងឱកាសទាំង4មិញរងចាំឱកាសឆ្លៀតឱកាសអស់យើងតែចុះស្អាតបំផ្លាញឱកាសមានន័យម៉េចបំផ្លាញឱកាសមានន័យថាយើងមិនផ្ដល់គេឈ្មោះនិងតម្លៃឲ្យការងាររបស់គេកាលណាយើងអួតស្ត្រើមានន័យថាយើងប្រអប់ខ្លួនយើងចិត្តយើងមានន័យថាការបំផ្លាញឱកាសគឺបំផ្លាញឱកាសត្រូវការប្រកួតប្រជែងត្រូវតែមានការណាត្រូវតែមានការឆ្លើយតបស្ត្រើអញ្ចឹងយើងធ្វើម៉េចយើងមិនអាចឲ្យតម្លៃស្ត្រើជាងខ្លួនយើងទេយើងត្រូវឲ្យតម្លៃខ្លួនយើងឲ្យខ្ពស់ឲ្យតម្លៃខ្លួនយើងឲ្យអស់ចាខ្លាំងយើងជោគជ័យទឹកណាត្រូវគេប្រងាប់ហេបើតែឯងមានបញ្ហាប្រអប់ថែមហ្មងទៅជន់ហ្មងទៅឲ្យខូចទៅហ្មងទៅចឹងបានន័យថាត្រូវបំផ្លាញឱកាសនៃការប្រកួតប្រជែងរបស់គេអត់ទេខ្ញុំលក់កាហ្វេដែរខ្ញុំអត់ផឹកកាហ្វេខ្លួនឯងទេខ្ញុំតែផឹកកាហ្វេគេមានន័យថាខ្ញុំផ្ដល់ឱកាសឲ្យគេអញ្ចឹងបើខ្ញុំផឹកកាហ្វេខ្លួនខ្ញុំមានន័យថាខ្ញុំបំផ្លាញឱកាសគេណាខ្ញុំបំផ្លាញឱកាសគេអញ្ចឹងកត្តាដែលសំខាន់បំផុតគឺអ្វីដែលត្រូវធ្វើយើងត្រូវគិតថាធ្វើយ៉ាងម៉េចឲ្យខ្លួនយើងជោគជ័យអញ្ចឹងសម័យកាលជីវិតរបស់យើងម្នាក់ត្រូវតែធ្វើត្រូវតែឆ្លងកាត់នៅដំណើរបាទខ្ញុំភ្លេចគិតថាខ្ញុំត្រូវនិយាយអំពីសម័យកាល A ស្មើ Z ណាចាំពេលក្រោយណាពេល A ស្មើ Z អញ្ចឹងកត្តាដែលសំខាន់បំផុតយើងត្រូវគិតថាឱកាសមាន5ហ្នឹងកាលណាយើងយល់ពីឱកាសបានយើងយល់ពីស្ថានភាពបានណាកូនកូនយល់ពីស្ថានភាពសខានការហុចឲ្យត្រូវរៀបចំផែនការវាមិនត្រៀមចំយុទ្ធសាស្ត្រវាមិនត្រៀមរៀបល្បិចកលវាមិនដើម្បីទាញយកស្ថានភាពហ្នឹងយកមកប្រើឲ្យជោគជ័យការទាញយកបានអញ្ចឹងការប្រើប្រាស់ឱកាសក្នុងស្ថានភាពអញ្ចឹងគេឲ្យឈ្មោះថាចេះប្រើពេលវេលាដូចជាការជៀនត្រីយើងដឹងទេយើងប្រោះបើជៀនត្រីអត់បានស៊ីទេហើយមិនបានយើងជៀនត្រីអត់បានស៊ីយើងទុកយូរខ្លោយយើងសង្ស័យឆាប់ប្រែបែកត្រីអស់ចឹងស្អីគេធ្លាប់ដឹងថាការប្រែត្រីប្រែវាមិនកុំឲ្យវាបែកជៀនត្រីវាមិនឲ្យវាក្រៀមឲ្យវាល្អចឹងយើងត្រូវចេះគ្រប់គ្រងពេលវេលាប្រមាណសម្រាប់មុខរបរពេលវេលាប្រមាណសម្រាប់សិក្សាស្រាវជ្រាវពេលវេលាប្រមាណសម្រាប់តំណែងតំណងសង្គមការងារពេលវេលាប្រមាណសម្រាប់សុខភាពពេលវេលាប្រមាណណាសម្រាប់តំណែងតំណងសង្គមឲ្យយើងជោគជ័យអញ្ចឹងយើងចេះប្រើពេលវេលាកាលណាយើងចេះប្រើប្រាស់នៃពេលវេលាយើងដើម្បីជោគជ័យបានណាព្រោះពេលវេលាគឺជាមាសប្រាក់អញ្ចឹងបើយើងស្គាល់នៅស្ថានភាពហើយស្គាល់នៅឱកាសទៀតផែនការរបស់យើងយុទ្ធសាស្ត្ររបស់យើងនឹងជោគជ័យពេញប្រាជ័យទេពេលខ្លះយើងប្រយ័ត្នបរាជ័យដោយសារអីដោយសារតែយើងចាញ់បោកគេបង្កើតព័ត៌មានគេមានគោលដៅច្បាស់លាស់មួយហើយគេរៀបរៀងគេសម្ដែងមួយហើយយើងជឿគេពេលវេលារបស់យើងត្រូវបាត់បង់ឱកាសរបស់យើងត្រូវធ្លាក់ចុះចំណុចរបស់យើងមិនអាចធ្វើឲ្យខ្លួនយើងដំណើរការទៅមុខបានអញ្ចឹងការប្រើប្រាស់ពេលវេលាគឺជាការសិក្សាយ៉ាងលម្អិត
บายยื่นมันยื่นลำปีปลายปลายในปีไปไปเลี้ยคือชีดดมนอสไรไปไปเลี้ยคือชีการดักน้อมในมนุษย์ตัวเต้าไอ้กิจยุลดังการฟื้นชมวิวดังเชื่อไปอย่าเปิงอินเทอร์เน็ตดาราจึงการปลายปลายไปไปเลี้ยดีมีสระสำคัญบายยื่นอัดเช็คปลายปลายไปไปเลี้ยดัดตรมตรายเตี้ยเพียบชุกเชยยื่นถึงบรรยากาศบ้านโคตรโคตรขึ้นมือหลังเป็นยื่นยนต์เลยดักล้วนกระท่าไว้ไว้ได้ยื่นเถื่อเบี้ยหล่อปัญญาปัจวิอัดหล่อได้ใส่ยื่นอัดเช็คไปใช้ในปีวิลีในคาคุปกรองไอ้ตรมจังหวัดพิจารณ์เกี่ยรียนตามเตียสนะระบอบลุกลีกสิงลีกสิงคือจีเนียมิ้นคือจีมหาสิทธิ์ประปอนปอนลิ้นระบอบฮ่องกงก็ท่าบางยื่นอัดใจคุกกรงให้รายมาทุกขนงกระป๋อนไปเวลีจิกอัดจุกใช่ไหมลุยประมาณสมัยโรซี่ลุยประมาณสมัยใจลุยประมาณสมัยเรียนลุยประมาณสำหรับสกปรกเพียบลุยประมาณสำหรับฟื้นกิจการอีกติดยึดปัญหาไว้ในสำคัญโลกซีซิงทำไหมจังชูประกุนได้ไม่รู้ยังจังชูประกาศได้ไม่ขมุ้งจังมาในสรบมาเว้นยังทุ่มไม่ดำไปยังปราประเปรย์เวรีบานในจุกจียืงอ้ายฟื้นลุ้นยืงไอจุกจีในขนมสมรภูมิชีวิตระบายยืงคือการปราประเปรย์เวรีไอเตรนึงกบรุงภายการได้ยึดกันกบทัวไอเปรย์เวรีเช็คจีกบทัวปีเวรีไอบัดบังเนี่ยยืนมีการลำบากจึงดำนาในดำเนินในชีวิตระบายยืนมาเนี่ยมาเนี่ยมีเนี่ยนักรอนบายยืนเนี่ยนักที่ด้อยกระตาไปยังไงได้ทั่วไอ้กิจุกชีขนงชีวิตตามมือในขนงปีศาจระบายยืนก็ลำบากจึงบุคคลได้จุกชีบุคคลชนะอุ้มบุคคลได้อาจารย์ได้ยืนชัดตกท้ายชีมีดักนอมได้หล่อหรือเนี่ยดักนอมได้หล่อเตยชอลืออังไปเหมือนยังเตยมีนสมัติเพียบเตยมีนปัญญาชลิวัยนึ่งเตยเจปราเปลวิลีดูจิกาจิตเตยบานจุกจิจังไงนั่งนี่นี่ปนังหายสมอกุลก็มาถ้ามันบานยีซอกจังยีติเตยนะอินเทอร์เน็ตยังมาใส่ล้อบุปงอดล้อยังบ่ายยี่เนี่ยบ่ายยี่จังไงยังมีนปปันนั่งหายออกคนคนมุ่งเชื่อในบ้านโจมสตั๊บ